យាយាយករូបណាត់ដេកមួយសន្លឹកមកបង្ហាញធ្វើឲ្យមហាជនរំជួលចិត្តតាមព្រៀតដោយដែលព្រៃមិត្តបានដឹងរួចមកហើយថាមួយរយៈមុនកម្ពុជារាសម្ដែងស្រីជួមុខយាយាយូរ៉ាសាយ៉ាបានរកឃើញឆ្លងជំងឺ COVID-19 បន្ទាប់ពីនាងវិលត្រឡប់ពីចូលរួមកម្មវិធីនៅប្រទេសបារាំងក្រោយពីដឹងដំណឹងថាតារាស្រីស្រស់រូបនេះឆ្លងជំងឺ COVID-19 គេឃើញមានព្រៃមិត្តជាច្រើនសម្ដែងការព្រួយបារម្ភចំពោះនាងជាខ្លាំងដោយឡែកមកដល់ពេលនេះបន្ទាប់ពីសម្រាប់ព្យាបាលមួយរយៈធំទីបំផុតនាងក៏បានជាសះស្បើយនិងវិលមករកសុខភាពល្អវិញជាធម្មតាហើយជាមួយគ្នានោះការពីថ្ងៃទី4ខែមេសាឆ្នាំ2022កន្លងទៅមហាជនហាក់មានការចាប់អារម្មណ៍ជាខ្លាំងដោយនៅសុកសុកស្រាប់តែយាយាបង្ហោះវីដេអូដែលកាត់តរូបភាពជាច្រើននៅក្នុងនោះព្រមទាំងបង្ហាញពីរូបភាពរបស់ណាដេតគ្រាដែលសង្សារបណ្ដូចចិត្តរូបនេះបានទៅសួរសុខទុក្ខនៅពេលដែលនាងកើតជំងឺ COVID-19 ហើយសម្រាប់ព្យាបាលនៅឯផ្ទះអាចនិយាយបានថាវាពិតជាមាននៃធំធេងណាស់ក្រោយមហាជនបានឃើញណាដេតស្រឡាញ់មិត្តស្រីខ្លាំងបែបនេះដោយសុខចិត្តឆ្លៀតទៅមើលមុខពីចម្ងាយបើទោះបីជាបានជួបផ្ទាល់និងបានត្រឹមតែសម្លឹងគ្នាពីចម្ងាយក៏ដោយមិនត្រឹមតែប៉ុណ្ណោះជាមួយនឹងរូបភាពនោះវាក៏បានធ្វើឲ្យមហាជនរំភើបចិត្តតាមយាយាដែលមានសង្សារល្អជាយកចិត្តទុកដាក់តែងតែព្រួយបារម្ភចំពោះនាងគ្រប់ពេលបែបនេះ